Hello hello បងស្រីណប់ចិត្តហើយនេះបងប្អូនបានទិញនេះអង្គពី3ឆ្នាំនេះអត់ដែលបានដាក់ថតឲ្យមើលហើយនេះបងយ៉ាងក៏បេះអានេះឲ្យមកសមមិញណាយប់មិញទៅផ្ទះគាត់ទៅទៅយកបើមិនយកស្ដាយគាត់ថាស្ដាយឃើញល្អពេកគាត់បេះយកមកឲ្យស្លបានបានតិចដែរតានេះបងប្អូនអើយនេះសុំបរិចណាសបោអត់ដល់ក្តៅបងប្អូនអើយអានេះជូរជូរជ្រក់ទឹកប្រហុកក៏បានបើមទីក៏បានឆ្ងាញ់វាជូរដូចរឿងក្តាប់ស្វាយដែរណា ក្តាប់ស្វាយដែរតាចាប់បកសបកចេញទៅយើងខ្លះសេក៏បានយើងចិត្តទឹងទៅវិញទៅវិញទុកពេលរដូវកាជាអញ្ចឹងណាឃើញគាត់ឲ្យមកថងបុបហ្មងឃើញបងគេហៅដើមតកួនជូរតកួនដូចវាក្នុងទឹកអញ្ចឹងណានេះឃើញនៅដល់ឆ្នាំ87ម្ដាយខ្ញុំស្លមកជូរឃើញគាត់ស្លគាត់ថាជូរជូរស្លទៅឆ្ងាញ់ទៅតាមួយសាច់គោសាច់អីចឹងណាគ្រឿងអីក៏បានឥឡូវកំពុងរៀបចំបេះបោចវាច្រើនពេកបងប្អូនអើយមែនណាវាល្អពេកចេះថាមិនយកមិនកើតទៅយកចឹងឯនេះឃើញបងប្អូនមែនណា អានេះបកហើយហើយជារៀកហើយកោវាហើយត្រាំទឹកមកយប់ហើយលាវសម្រស់យប់នឹងដែរហ្នឹងណានេះណាតែសប្តាហ៍នេះយប់មិនច្រើនហើយនេះមកបកឲ្យមើលនេះនេះបកដែលមកខាងចឹងណា